សួស្តីទាំងអស់គ្នាសួស្តីមកកាសែតរឿងដំណាក់កាលនៃស្នេហ៍ភាគទី9ប៉ុន្តែមុននឹងជួយដល់សាច់រឿងអេតមីសុំពឹងបងប្អូនអនឡាញដែលមិនតាមអត់ Subscribe ក៏ផ្លែជួយ Subscribe Channel អេតមីម្នាក់មួយផងណាដែលនៅដើមភាគនេះដែរបូរាណណានេះបានមកម្ដងកម្មាកាព្រៀងហើយស្រាប់តែពេលដែលនាងកំពុងតែគក់គក់កាអាខ្វែងខ្វែងហ្នឹងណាឬសូមមកអ្នកណានៅខាងក្រៅនោះនិយាយរឿងស្បែកជើងបលាស្បែកជើងអីអញ្ចឹងណានៅពេលដែលនាងចេញទៅក៏ស្រាប់តែឃើញអ្នកគ្រូម្នាក់ហ្នឹងចង់វាយកូនសោះតែម្ដងបានបូរាណទៅចាប់តនកំអីត្រូវមួយម្ពាត់បាត់ទៅហើយហើយមានខាងកូនសោះដល់សាតាគេហ្នឹងបានធ្វើឲ្យបលាស្បែកជើងរបស់នាងគេបានយកអាហ្វឺតពោហ្នឹងតែគូស្បែកជើងរបស់នាងបូរាណវិញនាងក៏បានណែនាំថានាងអាចលើអ៊ីនធឺណិតថាស្បែកជើងហ្នឹងបើដាក់ទឹកពោអញ្ចឹងអាចសម្អាតវាបានហើយពួកគេហ្នឹងក៏អាចវិឆាតគ្នាដើម្បីផ្ដល់ព័ត៌មានឲ្យគ្នាទៅវិញទៅមកអញ្ចឹងណាហើយពេលហ្នឹងដែរបូរាណក៏បានលួចថតស្បែកជើងហ្នឹងដែរហើយដល់ពេលនាងឆែកនៅលើអ៊ីនធឺណិតទៅស្បែកជើងហ្នឹងជិត 12,000 យ័នហ៎ហើយពេលហ្នឹងឈិនសុនគេក៏ចូលមកដល់ដែរថាមានរឿងអីកើតឡើងបូរាណនាងក៏បានប្រាប់ថាអ្នកគ្រូតានាងបិស្បែកជើងគឺមានតម្លៃខ្លាំងខ្លាំងណាស់បិជើងរបស់នាងឡើងជិត 12,000 យ័នហ៎ហើយឈិនសុនគេធ្លាប់ដឹងថាអ្នកគ្រូម្នាក់ហ្នឹងពីមុនមកឲ្យចាយលុយអីសន្សំចាយខ្លាំងណាស់បាត់ថ្លៃថ្លៃនាងមិនហ៊ានទិញទេហេតុអីក៏នាងហ៊ានទិញរបស់ថ្លៃអញ្ចឹងហើយបូរាណនាងគិតថាប្រហែលជាបងជីដូនមួយរបស់នាងហ្នឹងបានបោកប្រឆោតនាងហើយឥឡូវហ្នឹងត្រូវតែធ្វើបង្កើតពីនាងបន្តទៅហើយឥឡូវក្រោយមើលសិនយ៉ាងហើយជាមួយការរបស់គេវិញមកជួបលោកវាងប៉ុន្តែលោកវាងបដិសេធមិនជួបពួកគេនោះទេបានអីជួបបើ GCH នៅកន្លែងហ្នឹងហើយហ្នឹងគេមកបញ្ចុះចូលមួយនៅហ្នឹងហើយស្រាប់តែពេលហ្នឹងដែរក៏មានអ្នកថតរូបស្អាតស្អាតមួយផ្ញើឲ្យគេមើលមើលទៅប្រហែលជាលោកយ៉ាងហ្នឹងពេញចិត្តណាស់ហើយក៏មានអ្នកគ្រូឆោតល្ងងក៏ឆាតមកគេដែរដែលគេហ្នឹងសួរថា GCH ហ្នឹងតើអត់គេចង់ជួបគ្នានៅកន្លែងចាស់ប៉ុន្តែគេមិនខ្វាយខ្វល់ជាមួយសាររបស់នាងទេគេមកគេឡើងធុញត្រណោះប៉ុន្តែរឿងដែរទាំងអស់ហ្នឹងបូរាណនាងតាមដាននោះជាប់តែម្ដងហើយចំណែកឯអ្នកគ្រូដែលឆ្លោតត្រង់នោះវិញត្រូវគេបោកអត់ដឹងខ្លួនហ្នឹងនាងនៅអង្គុយចាំនៅសួនមួយហើយពេលហ្នឹងដែរសិនឈុនគេក៏ចូលទៅកន្លែងហ្នឹងដែរហើយអ្នកគ្រូហ្នឹងគេក៏បានប្រាប់ឈិនឈុនថាខ្ញុំឃើញលោកតាមខ្ញុំរយៈហើយប៉ុន្តែខ្ញុំប្រាប់លោកឲ្យដឹងខ្ញុំមានមិត្តប្រុសហើយហើយឈិនសុនគេសួរថាមិត្តប្រុសរបស់នាងគឺ GCH ហ្នឹងមែនប៉ុន្តែមកទៅគេមកទំនេរសម្រាប់នាងនោះទេដោយសារតែគេឥឡូវហ្នឹងកំពុងតែនៅជាមួយស្រីរបស់គេហើយអ្នកគ្រូហ្នឹងគាត់មិនជឿនោះទេនៅពេលហ្នឹងណាឈិនសុនគេក៏ឲ្យមើលវីដេអូតែម្ដងគេហ្នឹងបានទៅក្លឹបរស់ស្រីគៀកស្រីអីឲ្យថែមទាំងគេហ្នឹងបាននិយាយដើមថាប្រហែលថ្ងៃហ្នឹងខ្ញុំនៅជួបវិញស្រីដែលស្លូតត្រង់ម្នាក់ហើយនាងពិតជារញ៉េរញ៉ៃខ្លាំងណាស់នាងតែឆាតមកខ្ញុំឲ្យតែបើទំនេរឆាតមកគ្រប់ពេលវេលាគួរឲ្យធុញទ្រាន់ខ្លាំងណាស់គាត់តែខ្ញុំតែងស្បែកជើងឲ្យនាងមកគូនាងឆោតល្ងងណាស់នាងមិនដឹងថាពិភពលោកនេះធំទូលំទូលាយប៉ុណ្ណានោះទេហើយវីដេអូទាំងអស់ហ្នឹងតាមពិតទៅបូរាណគឺជាអ្នកតាមដានថតមកនោះទេហើយបូរាណនាងដើរចូលធ្វើអឺស្មានតែគេអត់ខត់នាងប៉ុន្តែគ្មានទេគុនចាំ GCH ហ្នឹងគឺបានខត់នាងបាត់ទៅហើយហើយនាងក៏បានថា GCH ចូលបានគេកក់កន្លែងផ្សេងហេតុអីក៏នាងចូលមិនបានប៉ុន្តែពេលហ្នឹងដែរបងជារូនមួយគេក៏ចេញមកតែម្ដងក៏បានឆក់ទូរស័ព្ទរបស់នាងហើយត្បិតគ្រឿងថាគេមិនចាញ់បោកឲ្យនាងថតវីដេអូគេបានទៀតទេហើយគេឲ្យកូនចៅរបស់គេហ្នឹងតាមដាននាងឲ្យជាប់ទៅហើយកូនចៅរបស់គេមែននាងដើរទៅណាក៏តាមដែរនាងមកដល់ក្រោយក៏តាមដែរហើយនៅពេលដែលនាងហ្នឹងរត់ហើយហ្នឹងពួកគេដេញចាប់នាងឡើងវិញហ្នឹងតែម្ដងហើយនៅពេលហ្នឹងដែរឆេងយ៉ាងគេក៏បានចេញមកជួយហើយគេក៏ឆ្ងល់ហេតុអីក៏នាងមកកន្លែងនេះនាងក៏បានប្រាប់ថានាងតាមដាន GCG ដែលសារតគេហ្នឹងបានមានតំណងជាមួយអ្នកគ្រូនៅមណ្ឌលកម្មាកាព្រីហើយលើហ្នឹងគេកំពុងតែជួបអ្នកណាម្នាក់នៅខាងក្នុងហើយឆេងយ៉ាងគេដឹងថាប្រហែលជាគេហ្នឹងណាត់ជួបតែជនដែលគេហ្នឹងណាត់ជួបនៅកន្លែងហ្នឹងហើយហើយគេក៏បានប្រាប់ឲ្យបូរាហ្នឹងបើមានឱកាសរត់ចេញទៅទៅឲ្យគេហ្នឹងចាត់ការម្នាក់ឯងប៉ុន្តែមិនអាចទៅរួចទេបូរាហ្នឹងមិនរត់ចោលគេទេនាងក៏បានចូលប្រយុទ្ធជាមួយដែរដល់ប្រយុទ្ធគ្នាតាមតាមបូរាហ្នឹងនាងឃើញតែគេហ្នឹងរៀបវៃសេងយ៉ាងហើយនាងក៏បត់រត់ទៅរងប៉ុន្តែសេងយ៉ាងវិញគេក៏បានរងជំនួសវិញដែរធ្វើឲ្យដៃរបស់គេត្រូវរបួសទៅហើយហើយសារតែពេលហ្នឹងដែរជំនួយការរបស់គេក៏បានបើកឡានមកក៏ផ្លេដល់លឺហៅលឺហើយគេប្រាប់ថាគេបានខលទៅប៉ូលីសហើយយើងទៅពេលឲ្យពួកឯងរត់បើមិនចឹងទេនឹងប្រទោសប៉ូលីសចាប៉ុន្តែនាងបានខលទៅប៉ូលីសអីណានាងខលកម្រាមទេពួកគេហ្នឹងក៏រត់បាត់ទៅហើយសេងយ៉ាងវិញបូរាណចង់នាំតពេតក៏គេមិនទៅដែរដោយសារតែគេត្រូវដោះស្រាយបញ្ហាជាបន្ទាន់ដោយសារតែគេត្រូវជួបលោកវាងប៉ុន្តែมันបានទៅជួបលោកវាងអីនេះដោយសារតែ GCH ហ្នឹងគេបានជួបមុនបាត់ទៅហើយហើយតែនៅទាំងអស់ហ្នឹងគេលក់ឲ្យ GCH បាត់ទៅហើយ GCH ហ្នឹងឲ្យតម្លៃខ្ពស់ជាងហើយ GCH វិញក៏សុំទោសលោកវាងដែលកូនចៅរបស់គេហ្នឹងធ្វើប្រហែលឲ្យគេចូលមកបានឥឡូវហ្នឹងគេទៅរកកន្លែងផ្សេងដើម្បីសុបាយរីករាយជាមួយគ្នាហើយនៅពេលដែលគេដើរចេញទៅក្រៅហ្នឹងគេក៏ឃើញបូរាណនៅខាងក្រៅផងដែរប៉ុន្តែគេអត់បានធ្វើអីទីនោះទេហើយបូរាណហ្នឹងនាងចង់តាមដានគេដែរប៉ុន្តែត្រូវបានជំនួយការរបស់សេងយ៉ាងស្ដីឲ្យនាងខ្លាំងតែម្ដងដោយសារតែបូរាណមកពយាពេធ្វើឲ្យ GCH ហ្នឹងតាក់តងជាមួយនឹងលោកវាងបានមុនទៅហើយទោះបីជាបូរាណនាងខំបកស្រាយថានាងបានឲ្យមិត្តភ័ក្ដិរបស់នាងតាមសាកសួរហើយក៏ដោយក៏ជំនួយការរបស់សេងយ៉ាងក៏ស្ដីឲ្យនាងដែរហ្នឹងថាកំហុសទាំងអស់ហ្នឹងគឺដោយសារតែនាងប៉ុន្តែបូរាណវិញនាងមិនព្រមចុះចាញ់នោះទេនាងថានាងនឹងតាមសាកសួរហ្នឹងឲ្យបានហើយឲ្យសាធារណជនទាំងអស់ហ្នឹង
ដឹងថាយីហួរហ្នឹងគឺធ្វើកខ្វក់យ៉ាងណាតែជំនួយការវិញគឺនាងមិនខ្វល់ទេនាងគឺមិនជឿទុកចិត្តបូរ៉ានទៀតទេនាងក៏បាននាំសេងយ៉ាងហ្នឹងទៅមន្ទីរពេទ្យទៅហើយហើយចំណាយឯងបូរ៉ានវិញក៏បានខកទៅមើលភ័ក្ររបស់នាងដើម្បីជួបដូចគ្នាថារឿងរ៉ាវទៅដល់ណាហើយប៉ុន្តែនៅពេលដែលបូរ៉ានទៅដល់គឺហួរពេលទៅហើយដោយសារតែអ្នកគ្រូម្នាក់ហ្នឹងត្រូវយីស៊ីហ៊ីហ្នឹងឲ្យថ្លៃបែកគ្នាយ៉ាងច្រើនលើសលប់ហើយលើនឹងនាងទៅបាត់ទៅហើយចំណាយឯនៅគ្រួសារយីពួកគេកំពុងតែជុំគ្នាខណ្ឌតាលោកមីឌីប៉ារបស់បូរ៉ាណាជុំដល់ទៀះភ្លាប្អូនខ្លាយរបស់គាត់ក៏បាននិយាយថាតាំងពីបងប្រុសណាចាញ់ពីគុកមកវិញមកគាត់មិនដែលធ្វើអីនោះទេបានផឹកស្រាជាមួយលោកលីទៀតណហើយពួកគេក៏បាននិយាយថាលោកមីឌីហ្នឹងចង់ជួយអ្នកក្រៅចង់បំផ្លាញគ្រួសារយីខ្លួនឯងហើយនៅពេលដឹងដែរអ្នកស្រីហួរហ្នឹងគឺគាត់បានបោះរូបថតរបស់គាត់ហើយជាមួយកូនប្រុសច្បងហ្នឹងឲ្យបាយតែម្ដងហើយគាត់ក៏បាននិយាយថាឯងតាំងពីដើមមកមិនដែលជួយគ្រួសារនោះទេដូចកាលពី7ឆ្នាំមុនអញ្ចឹងឯងសុខចិត្តជួយអ្នកក្រៅដើម្បីប្រឆាំងជាមួយនឹងយើងហើយឯងគ្មានអង្ការទេឯងប្រឆាំងជាមួយយើងតែរៀបការជាមួយនឹងស្រីម្នាក់នេះដែលគ្មានផលប្រយោជន៍អីឲ្យគ្រួសារយើងទេហើយប៉ារបស់បូរ៉ានវិញគឺគាត់ដល់គ្មាននិយាយអីមួយម៉ាត់នោះទេគាត់ដល់ក៏បានដកលុយរបស់គាត់ហើយនឹងកាតក្រេឌីតទាំងអស់ហ្នឹងទុកក្នុងមុខម៉ាក់របស់គាត់ហើយគាត់ក៏បានដើរចេញជាមួយភរិយារបស់គាត់ដោយទឹកមុខញញឹមតែម្ដងចំណែកឆេយ៉ាងនៅផ្ទះនេះវិញជំនួយការរបស់គេគឺនៅតែវយមកគេហ្នឹងចង់តែបង្ហាញថាបូរ៉ាជាក្រុមគ្រួសារយីដើម្បីស្ដារស្ថានភាពរបស់គេមកវិញសារទៅពេលហ្នឹងដែរមានអ្នកចេះគិតដឹងផ្ទះគេអ្នកចេះគិតដឹងផ្ទះរបស់គេហ្នឹងគឺបូរ៉ានហ្នឹងឯងដែលញាមកអរគុណឆេងយ៉ាងដែលបានជួយនាងកន្លងមកហើយនាងបានខឹងឆេងយ៉ាងដែលឆេងយ៉ាងហ្នឹងស្ដីបន្ទោសនាងរឿងលោកលីប៉ុន្តែឥឡូវហ្នឹងគឺនាងដឹងហើយថាគេធ្វើទាំងអស់ហ្នឹងដើម្បីការពារនាងហើយនាងក៏បានអរគុណគេគ្រប់សពបែបយ៉ាងតែម្ដងមុននឹងចេញទៅនាងក៏បានឲ្យស្គាល់សុខាឡាហ្នឹងទៅកាន់ឆេងយ៉ាងដែរហើយពួកគេទាំងពីរនេះឥឡូវហ្នឹងដៃរបស់គេហ្នឹងគឺរុំបងដូចគ្នាហើយហើយគេហ្នឹងសុទ្ធតែធ្វើដៃស្វាគមន៍គ្នាទៀតដងហើយបូរ៉ានវិញនៅពេលនាងចូលមកដល់បន្ទប់ហើយនាងនៅមិនសុខនោះទេនាងក៏បានខលទៅប៉ារបស់នាងពួកអីឥឡូវហ្នឹងយីស៊ីហ៊ីគេតើមុនមកចេះហ៊ានទៅហើយអត់ទាន់មានសម្ភារៈអីដើម្បីសាងសង់មណ្ឌលកម្មាកាព្រីនោះទេគេចង់ឲ្យប៉ារបស់គេប្រោយយោបល់ជួយគេខ្លះប៉ុន្តែប៉ារបស់គេវិញក៏ប្រាប់កូនគេថាឲ្យនៅឲ្យស្ងៀមទៅគេដឹងច្បាស់ថាឆេងយ៉ាងគឺគេមានផ្លូវមួយទៀតដើម្បីទៅតល់ហើយហើយបូរ៉ាននាងមិនស្ដាប់ប៉ារបស់នាងអីនាងក៏បានជិះកូនម៉ូតូរបស់នាងទៅផ្ទះយាយរបស់នាងតែម្ដងហើយទៅដល់ឃើញលោកយាយរបស់នាងកំពុងតែថតរូបអត់មានគិតខ្វល់អីសោះតែម្ដងហើយនាងទៅនឹងដើម្បីបញ្ចុះបញ្ចូលយាយរបស់នាងថាឲ្យលោកយាយរបស់នាងគិតមើលបើសិនជាលោកយាយណាទិញសម្ភារៈសំណង់ទាំងអស់ក្នុងតម្លៃខ្ពស់យកមកស្តុកទុកហើយនៅពេលដែលសាងសង់លំនៅឋានទៅលំនៅឋានហ្នឹងក៏ថ្លៃដែរហើយនៅពេលហ្នឹងដែរលោកសិង្ហយ៉ាងគេនឹងប្រគល់បច្ច័យជាមួយលោកយាយតែម្ដងក្នុងតម្លៃផ្ទះពីព្រោះអីគម្រោងសាងសង់ដែលខ្ញុំឆ្នៃម៉ូតចេញមកហ្នឹងគឺចង់ប្រើតែរបស់ជជុះនោះទេដើម្បីតម្លៃធូរថ្លៃប៉ុន្តែលោកសិង្ហយ៉ាងក៏ចង់ឲ្យក្មេងៗហ្នឹងមានសុខភាពល្អមានសុខភាពទៅចង់បានរបស់យ៉ាងថ្លៃបន្តិចដើម្បីការពារដល់បរិស្ថានផងនាងក៏បានប្រាប់ថាលោកយាយហ្នឹងគឺធ្លាក់ចូលក្នុងអន្ទាក់លោកសិង្ហយ៉ាងហើយហើយលោកយាយរៀងស្ទាក់ស្ទើរដែរគាត់ក៏បានដាក់ទៅកាន់ដៃបូរ៉ានមើលថាចង្វាក់បេះដូងរបស់នាងលោតញាប់អត់បើសិនជានាងនិយាយកុហកនឹងលោតញាប់ហើយហើយបូរ៉ានក៏បានប្រាប់ថានាងគឺបានជិះមកកូនម៉ូតូមកអញ្ចឹងរៀងហត់តិចហើយហើយគាត់ក៏សួរបូរ៉ានតើហេតុអីក៏ឯងដឹងថាលោកសិង្ហយ៉ាងទុកចិត្តឯងក្នុងរយៈពេលខ្លីអញ្ចឹងបូរ៉ានក៏បានប្រាប់ពីហេតុការណ៍ថានៅពេលដែលការរចនារបស់នាងបានបែកធ្លាយមនុស្សនៅក្នុងក្រុមហ៊ុនទាំងអស់ម្នាក់ម្នាក់តាមតែមើលនាងតាមសើអង្កេតនាងនោះទេបើសិនជាគេមិនទុកចិត្តខ្ញុំមែនណាគេនឹងមិនដេញខ្ញុំចេញហើយហើយនៅពេលនេះអញ្ចឹងកូនចៅរបស់យីស៊ីហ៊ីគេបានធ្វើបាបខ្ញុំហើយសេងយ៉ាងណាគេមកជួយខ្ញុំហើយគេក៏មានរបួសដោយសារតែខ្ញុំដែរតែលោកយាយវិញគាត់មិនជឿបូរ៉ានោះទេថាបូរ៉ាណាគឺបានផ្លាស់ទីអញ្ចឹងបើហើយយាយឯងច្បុកច្បល់ហើយបើឯងនិយាយអញ្ចឹងតែចង់ឲ្យយើងបាក់ដំណើររបស់លីស៊ីហ៊ីឲ្យធ្វើឲ្យសេងយ៉ាងហ្នឹងគេអាចបន្តការងារទៅមុខបានមែននៅពេលដែលឯងមករកយើងអញ្ចឹងមានន័យថាសេងយ៉ាងគេអស់ល្បិចហើយមុននឹងឯងបារម្ភពីសេងយ៉ាងហើយនឹងភិញឆាំងឯងកូនតែបារម្ភពីគ្រួសាររបស់ឯងចឹងទៅពីព្រោះអីឪពុកម្ដាយរបស់ឯងត្រូវយើងមិនដេញចាញ់ហើយហើយបូរ៉ាណាកាន់លើអញ្ចឹងនាងក៏បានខលសួរមករបស់នាងតែម្ដងថាមករបស់នាងនៅទីណានាងនឹងតរោគាត់ភ្លាមហើយសកម្មភាពរបស់បូរ៉ាហើយសម្ដីរបស់នាងទាំងអស់ហ្នឹងត្រូវជំនួយការរបស់ឆេងយ៉ាងក៏បានថតទុកផ្ញើទៅឲ្យឆេងយ៉ាងមើលតែម្ដងហើយជំនួយការរបស់គេហ្នឹងក៏បានប្រាប់មកដែរថាបូរ៉ាណាគឺនាងឆ្លាតខ្លាំងណាស់នាងគឺបានអស់លោកយកអន្ទាក់ហើយតែលោកនៅតែទន់ខ្សោយឲ្យនាងបោកបានទៀតមែនហើយឆេងយ៉ាងគេថាគេនឹងគិតមើលហើយសັບទៅពេលហ្នឹងដែរគេក៏បានងាកទៅនិយាយជាមួយលោកពូលីថាលោកពូលីលោកបានស្ដាប់ដឹងរឿងទាំងអស់ហើយតែលោកគិតមិនដែរថាខ្ញុំនៅតែបន្តទន់ខ្សោយទៀតអត់លោកពូលីវិញគាត់ក៏បាននិយាយថាបូរ៉ាណាដឹងរឿងលោកទាំងអស់មានន័យថានាងដាក់ប្រដាប់ដាប់ឲ្យបន្ទប់របស់លោកមែនសំណាងហើយដែលអ្នកស្រីយីហ៊ូគាត់មិនជឿបើសិនជាគាត់ជឿពួកយើងប្រកាសជាមានបញ្ហាហើយនៅពេលហ្នឹងដែរខរីនាងក៏បានលួចថតដែរប៉ុន្តែពេលហ្នឹងពូលីហើយឆេងយ៉ាងពួកគេគ្រាន់តែសម្ដែងតែប៉ុណ្ណោះគេសង្ឃឹមថាខរីនឹងទៅនិយាយហើយអ្នកស្រីយីហ៊ូហ្នឹងជឿតាមសម្ដីរបស់ខរីនឹងបាក់ដំណើររបស់យីស៊ីងយ៉ាងកុំឲ្យគេហ្នឹងដើរទិញសម្ភារៈសំណង់ទៀតគេអាចទៅនឹងរួចខ្លួនហើយហើយចំណែកអ្នកស្រីល
ីហ៊ូនៅផ្ទះរបស់គាត់វិញគាត់ដើរបដាគាត់នៅឃើញពាក្យសម្ដីដែលបូរាណនឹងនិយាយបដាថាកម្រោងរបស់នាងចង់ប្រើសម្ភារៈសិជូនោះទេប៉ុន្តែសេងយ៉ាងគេចង់ប្រើឧបករណ៍ល្អល្អសម្រាប់ក្មេងៗហើយនៅឃើញតែរឿងរ៉ាវដែលនាងនិយាយថារឿងទាំងអស់ហ្នឹងគឺជាអន្ទាក់បងសេងយ៉ាងអីចឹងណាហើយស្រាប់ពេលនឹងដែរឃើញរឿងក៏បានខលរេការមកនាងតែម្ដងតែនាងបានប្រាប់ថានាងឬសេងយ៉ាងបាននិយាយគ្នាជាមួយនឹងអ្នកថៃសួរអំពីបញ្ហារឿងរ៉ាវសម្ភារៈសំណងទាំងអស់ហ្នឹងនាងក៏បានផ្ញើរូបថតហ្នឹងឲ្យអ្នកស្រីយីមើលតែម្ដងនៅពេលដែលគាត់មើលហើយគាត់ក៏ភ្ញាក់ប្រើតែម្ដងដោយសារតែអ្នកថៃសួរហ្នឹងគឺជាមនុស្សចំណិតប៉ាបងលូសេងយ៉ាងធ្វើឲ្យគាត់រៀងថាភ័យខ្លួនដែរហ្នឹងហើយក៏គាត់សួរថាគេហ្នឹងបាននិយាយគ្នាពីរឿងអីហើយនាងក៏បានរាយការណ៍ដោយអ្នកថៃសួរបាននិយាយថាពួកគេនឹងធ្វើឲ្យគ្រួសារលីភ្លក់រសជាតិដោយតែគ្រួសារលូហ្នឹងឆ្លាប់ទទួលរងការពីលឹកមុនអញ្ចឹងហើយគាត់ក៏បានបិទទូរស័ព្ទឲ្យហ្នឹងឲ្យគាត់ចៅរបស់គាត់នាំគាត់ទៅក្រុមហ៊ុនភ្លាមៗតែម្ដងហើយចំណែកបូរ៉ានវិញនាងជិះកូនម៉ូតូរបស់នាងមកដល់ផ្ទះពុកម្ដាយរបស់នាងហើយហើយពួកគេហ្នឹងមករស់នៅឲ្យកន្លែងស្រស់ស្អាតតែម្ដងមានកូនផ្ទះមួយហើយមានវាឡើងស្រស់ស្អាតហើយប៉ារបស់បូរ៉ាណាគាត់ណាខ្លាចប្រពន្ធគាត់ប្របាក់នោះទេដែលមករស់នៅជាមួយគាត់អញ្ចឹងប៉ុន្តែគាត់មិនគិតអញ្ចឹងទេថាគាត់រស់នៅនេះសុខសប្បាយជាងនៅផ្ទះវិឡាទៀតដល់គាត់ចង់រស់នៅជីវភាពធម្មតាសាមញ្ញអញ្ចឹងគឺងាយស្រួលជាងហើយនៅពេលហ្នឹងដែរបូរ៉ាគេក៏បានជឿមកដល់ដែរថាម៉ាក់ប៉ារបស់គេនិយាយអីល្អល្អហ្នឹងនិយាយដើមគេមែនហើយនាងមកណាក៏បានជួយលើកតុកលើកអីប៉ារបស់នាងដែរស្នាឆេងយ៉ាងវិញគេក៏តាមមកដល់ហ្នឹងដែរដោយជំនួយការរបស់គេហ្នឹងបានខលប្រាប់ផ្លូវរបស់គេហើយបូរ៉ាណានាងក៏បាននិយាយប្រាប់ប៉ារបស់នាងថាមុនហ្នឹងនាងបានទៅជួបយាយរបស់នាងប៉ុន្តែរឿងរ៉ាវទាំងអស់ហ្នឹងកាន់តែអាក្រក់ទៅហើយប្រហែលជានាងអាចនឹងបាត់បង់ការងាររបស់នាងទៀតដល់ប៉ុន្តែនាងចង់ជួយក្រុមហ៊ុនភីងឆាងខាងណានាងចង់សាងសង់ផ្ទះនៅក្នុងប្តីសម័យដើម្បីជួយក្មេងៗនៅក្នុងមណ្ឌលកម្មាគព្រាហើយពេលសម្ដីដែលនាងនិយាយទាំងបាម៉ាហ្នឹងឆេងយ៉ាងគេក៏ស្ដាប់ឮដែរពីព្រោះអីគេនៅខាងក្រៅហ្នឹងហើយសត្វតពេនឹងដែរក៏មានអ្នកខលមកគេតែម្ដងហើយសាច់រឿងក៏កាត់មកដល់នៅមណ្ឌលកម្មាគព្រាតែម្ដងដែលអ្នកស្រីយីហួរហ្នឹងគាត់ក៏បានមកកន្លែងហ្នឹងដែរគាត់មកហ្នឹងដើម្បីបរិច្ចាគសម្ភារៈសំណងហ្នឹងទៅឲ្យមណ្ឌលកម្មាគព្រាហើយពេលហ្នឹងឆេងយ៉ាងគេក៏បានប្រាប់ដែរបើសិនជាបរិច្ចាគដែរមិនគិតពីអីមែនណាក្រុមហ៊ុនយីហួរហ្នឹងគេអាចផ្សព្វផ្សាយបានប៉ុន្តែมันអាចជ្រៀតជ្រែកក្នុងការងារមកសាងសង់របស់គេនោះទេហើយពេលហ្នឹងដែរសេងយ៉ាងគេក៏បាននិយាយថាបុគ្គលិកនៃមានឈ្មោះតានៅវិជ្ជាមណ្ឌលនេះគឺបានណាត់គ្នាជាមួយនឹងចៅរបស់គាត់ប៉ុន្តែគាត់ក៏ថាក្មេងៗតាក់ទងគ្នាគឺជារឿងធម្មតាទេហើយពួកគេហ្នឹងក៏បានបាយគ្នាដែរហើយក៏បានទទួលសំណងក្នុងការបាយគ្នាហ្នឹងសមរម្យដែរហើយសត្វតពេហ្នឹងអ្នកស្រីយុវគាត់ក៏បាននិយាយឡើងថាកញ្ញាតាហ្នឹងគឺជាបុគ្គលិករបស់គាត់ហើយបើសិនជាគាត់ត្រូវប្រឈមមុខក្នុងការបដិញ្ញចេញក៏ដោយក៏គាត់ត្រូវតែរកយុត្តិធម៌ឲ្យក្រុមហ៊ុនភីងឆាងហើយអ្នករចនាពេលហើយអញ្ចឹងលោកយាយនិយាយគាត់ក៏បានសំតោងគាត់នឹងផ្ដល់សម្ភារៈសំណងទាំងអស់ហ្នឹងឲ្យទៅកាន់ឆេងយ៉ាងជាអ្នកគ្រប់គ្រងឲ្យឆេងយ៉ាងហ្នឹងធ្វើឲ្យតាន់ពេលវេលាទៅគាត់លៀនជ្រែកជ្រែកអ្វីទាំងអស់ហើយបូរ៉ាណានេះក៏មកដល់មណ្ឌលកម្មាគព្រានដែរហើយឃើញជំនួយការរបស់យាយរបស់នាងនាងស្ងល់ហាក់អីក៏លោកយាយមកកន្លែងហ្នឹងអញ្ចឹងហើយស្រាប់បន្តិចក្រោយមកឃើញយាយរបស់នាងចេញមកហើយឃើញឆេងយ៉ាងក៏ចេញមកដែរហើយនាងក៏សួរឆេងយ៉ាងតែម្ដងថាយើងចាញ់ហើយមែនទេខាងយីហួរគេជាអ្នកឈ្នះមែនអត់ហើយនាងនិយាយនឹងគូអណិតថានាងសុំតោងមិនគួរថានាងជួយជ្រែកជ្រែកនោះទេនាងស្មានតានាងហ្នឹងឆ្លាតអាចជួយឆេងយ៉ាងបានហើយនាងព្រមទទួលកំហងគ្រប់សពបែបយ៉ាងទៅបីតែបដិញនាងចាញ់ក៏បានដែរហើយឆេងយ៉ាងវិញគេថាបើប្រកាសដែរខ្ញុំមិននឹងធ្វើតាមអ្វីដែលនាងនិយាយហើយស្រាប់តែពេលហ្នឹងដែរបូរ៉ានាងយំហួយតែម្ដងគឺនាងយំមកដោយសារតែនាងធ្លាប់សន្យាជាមួយនឹងក្មេងៗថានាងនឹងធ្វើវេទមន្តមួយដើម្បីសាងសង់ផ្ទះថ្មីឲ្យពួកគេប៉ុន្តែពេលនេះគ្មានឱកាសសាងសង់ទៀតនោះទេហើយក៏យំរងហ៊ួយមកដល់ពេលអញ្ចឹងសេងយ៉ាងគេសើចផងអីផងចូលតែអោបនាងតែម្ដងប៉ុន្តែអាយំបដាហ្នឹងពោះបងនាងគូលងគ្រុបគ្រុបធ្វើឲ្យសេងយ៉ាងរត់តែសើចលើដើមអេកំពុងតែយំបាក់ចិត្តតែអាពោះនេះមកគូលងគ្រុបគ្រុបពេញហ្នឹងហ្មងហើយឆេងយ៉ាងក៏បាននាំនាងមកញ៉ាំមីសូបាយហើយនាងញ៉ាំបដាយំបដាហើយនាងក៏បានប្រាប់សេងយ៉ាងដែរថាសេងយ៉ាងសំណាងបានឃើញនាងយំវិញចិត្តទុកជាសំណាងទៅហើយពុកព្រោះអីនៅពេលដែលនាងយំអញ្ចឹងគឺដូចឈួតមនុស្សឈួតអញ្ចឹងហើយឆេងយ៉ាងគេក៏បានប្រាប់ថាគេចង់ទៅជួបបូរ៉ានដែរប៉ុន្តែដោយសារចាច់ដល់អីមានអ្នកខលមកឲ្យគេហ្នឹងតែជួបអ្នកស្រីយីនៅមណ្ឌលកម្មាគព្រាដែលគាត់ហ្នឹងបានផ្ដល់សម្ភារៈសំណងទាំងអស់ហ្នឹងឲ្យសាងសង់ហើយហើយបូរ៉ានវិញនាងដូចជាមិនជឿទេរឿងភ្នាក់ផ្អើលនាងសិតប្រាប់ឆេងយ៉ាងថាមិនបាញ់និយាយលើកទឹកចិត្តនាងអីទេមិនបាច់ខ្វល់ពីមុខមាត់នាងទេបើសិនជាឆេងយ៉ាងចង់ស្ដីបន្ទោសនាងធ្វើមិនក៏បាននៅដែរហើយឆេងយ៉ាងគេបានបញ្ជាក់ថារឿងហ្នឹងគឺជាការពិតយើងអាចសាងសង់មណ្ឌលកម្មាគព្រាបានហើយតែនាងគិតថាខ្ញុំមិនអាចប្រងវិបត្តិប៉ុណ្ណឹងបានមែនហើយខ្ញុំនឹងដាក់ទោសនាងឲ្យនាងបោះនៅក្រុមហ៊ុនរយៈពេលមួយឆ្នាំតែម្ដងធ្វើឲ្យបូរ៉ានាងក៏សុ
ួរបញ្ជាក់ថាលោកមិនបានបដិញខ្ញុំចាញ់ទេអីស៊ីយ៉ាងគេសួរវិញថាខ្ញុំអត់បាននិយាយថាខ្ញុំអត់ដេញនាងចាញ់តាំងពីពេលណាមកពួកអីបូរាណានាងសប្បាយចិត្តវិញហើយហើយពួកគេទាំងពីរនាងក៏បន្តញ៉ាំមីដោយរីករាយនឹងឯងហើយសាច់រឿងរបស់យើងគឺឆ្លេះត្រឹមហ្នឹងហើយបើចង់ដឹងថាពួកគេហ្នឹងមានបញ្ហាអីទៀតអត់ក្នុងការធ្វើមណ្ឌលកុមារកាព្រៀនហ្នឹងក៏ផ្លេចតាមដានជាមួយអេដមីនភាពបន្តទាំងអស់គ្នាណាអរគុណច្រើនបាយបាយ